ជួបមកចាំទៅមកបានលេខទូរស័ព្ទរបស់ ABC ចាលេខ010ឬក៏012 2310 070និង060 2310ចេះបាទអរគុណតោះឥឡូវយើងសូមអរគុណដល់ចាំធំកម្មវិធីចាយកអរគុណទៅខាងមសាទឹកដោះគោ From Bebe ជាជម្រើសដ៏ល្អបំផុតសម្រាប់បតិដារបស់លោកអ្នកត្រូវការកំងទិញមសាទឹកដោះគោ From Bebe តែកតែលេខទូរស័ព្ទ012 809 721ច្បាប់មានយ៉ាងសញ្ញាក្បាលគោ ABC រត់ស្រួលប្រើបានយូរមកជាផលិតផលដែលនាំចូលដោយក្រុមហ៊ុនជក់ក្បាលគោលោកអ្នកអាចផ្លាស់ប្ដូរបាននៅគ្រប់ Depot លក់គ្រឿងបន្លាស់ម៉ូតូទូទាំងប្រទេសនិងអសតជីឡូបាជួយគូក្បាលបង្កើនការចងចាំលោកអ្នកដែលក៏អាចផ្លេកផ្លៀងកុំភ្លេចជាមួយនឹងអសតជីឡូបាអាចរត់ទិញបាននៅគ្រប់អសតដ្ឋានឬមួយក៏តាក់ទៅលេខទូរស័ព្ទដើម្បីយកទៅលុបបន្ត017 753 958ប្រព្រឹត្តម៉ាស៊ីន Rough Oil គឺជាប្រព្រឹត្តម៉ាស៊ីនដែលល្អសម្រាប់រថយន្តម៉ូតូគ្រឿងចក្រគ្រប់ប្រភេទតែម្ដងនៅពេលដែលបានផ្លាស់ប្ដូរជាមួយនឹងប្រព្រឹត្តម៉ាស៊ីន Rough Oil នឹងតែរថយន្តឬក៏ម៉ូតូរបស់លោកអ្នកនឹងតែស្ទុះតែម្ដងអញ្ចឹងលោកអ្នកដែលគាត់ត្រូវការគ្រប់ប្រព្រឹត្តម៉ាស៊ីនដែលល្អកុំភ្លេចជាមួយ Rough Oil ឯកតាមលេខទូរស័ព្ទ089 239 99បាទនឹងជ្រាបបញ្ញុងអេដីឡូហើយណោះដីឡូមហាព្រំអស់ដីឡូមហាព្រះវិហារបាទដីល្អទៅនៅតំបន់អភិវឌ្ឍន៍ខ្លាំងគឺនៅខាងស្រុកកដុងខេត្តកំពង់ស្ពឺប្រិមិត្តទិញគឺដឹងតែចំណេញតែម្ដងអីគេចែទៅនឹងអញ្ចឹងក៏ផ្លេចណាដីឡូមហាព្រះវិហារបាទលេខទូរស័ព្ទគឺ0779999ចាណាក៏បន្តទៅខាងកងហ្វូឡុងកងហ្វូឡុងគឺជាគ្រឿងបរិការសម្រាប់ទូរស័ព្ទលោកអ្នកដែលគាត់ត្រូវការគ្រឿងឧបករណ៍សម្រាប់ទូរស័ព្ទមានទាំងខ្សែកាឆ្នាំងខ្សែក៏ផ្លេចជាមួយនឹងកងហ្វូឡុងមានជាច្រើនទៀតដែលលោកអ្នកចង់ដល់ប៉ះពិតតាមក៏អញ្ជើញទៅមើលនៅកន្លែងគេលក់ទាំងអស់តែម្ដងទៅចាសាខារបស់គេនៅរាជធានីភ្នំពេញខ្វាយមកកណឺឬក៏លោកអ្នកចង់ដល់ប៉ះពិតតាមតែលេខទូរស័ព្ទ0167 775ចាបាទអស់ហើយអេឡិចត្រូនិកនិងគ្រឿងចក្រកសិកម្មគ្រប់ប្រភេទដែលផ្ដល់ជូននៅអត្រាការប្រាក់ទាបសមរម្យនិងមានលក្ខខណ្ឌងាយស្រួលរហ័សទាន់ចិត្តដើម្បីទទួលបាននូវសេវាកម្មខាងលើលោកអ្នកគ្រាន់តែតាក់ទងទៅខាងសាខាទាំង5របស់យើងខ្ញុំនៅជិតបំផុតឬក៏តាក់ទងលេខទូរស័ព្ទ0977867777KK បងលោកគ្រប់យ៉ាងចាអរគុណតោះយើងសូមបន្ថែមព័ត៌មានគ្រូអ្នកចរាចរណ៍ឲ្យហ្មងណាដែលយើងទទួលបានការពីវគ្គមុនដែលទីតាំងកន្លែងកើតហេតុគឺនៅក្នុងភូមិបៃគឺចាឃុំកដៅជ្រុំស្រុកពញាក្រែខេត្តត្បូងឃ្មុំដែលកដៃផ្នែកចរាចរណ៍ដែលយើងទទួលព័ត៌មានបឋមនឹងពីប្រិមេវិស៊ីថាមានឡានសាន់យ៉ុងកន្លាប់បុកជាមួយដើមបុកជាមួយដើមស្វាយហើយបានកន្លាប់ត្រូវឯងផងណាចាហ្នឹងហើយហើយក៏គាត់ប្រាប់ថាប្រហែលជាមានអ្នកស្លាប់មានអីអញ្ចឹងទៅចាបន្ទាប់ពីយើងបានតាក់ទងជួយដំណឹងទៅខាងលពូសមាជិកនៅខាងស្រុកពញាក្រែខេត្តត្បូងឃ្មុំហើយបានព័ត៌មានបឋមគឺជនរងគ្រោះទាំងអស់ហ្នឹងគឺមាន4នាក់តាំងតកងឡានណាហើយកន្លាប់ហ្នឹងគឺដោយសារតែរយន្តឡានសាន់យ៉ុងហ្នឹងគឺគាត់កិច្ចម៉ូតូចាកិច្ចម៉ូតូក៏បុកជាមួយដើមស្វាយហ្នឹងក៏បណ្ដាលកន្លាប់ខ្លួនឯងទៅហើយរងរបួសធ្ងន់ហ្នឹងគឺតែម្នាក់ទេជាតកងឡានតែម្ដងហើយ3អ្នកដែលរួមដំណើរហ្នឹងគឺរងរបួសរាងស្រាលទៀតរងរបួសធ្ងន់ទេចានេះជាព័ត៌មានដែលយើងទទួលបានច្បាស់ការពីខាងលពូសមាជិកនៅខាងស្រុកពញាក្រែខេត្តត្បូងឃ្មុំចាបាទអរគុណច្រើនតោះហ្នឹងអញ្ចឹងតែប៉ុណ្ណឹងឲ្យមានអ្នករងរបួសដល់ថ្នាក់បាត់បង់ជីវិតអីសុខភាពទាំងអស់គ្នាបន្តមានទៀតមែនបងតាចាបាទតោះបាទ ABC 107.5 មិញពីព្រឹមរបស់យើងគាត់សុំលាក់ឈ្មោះគាត់តេតោមកពីសង្កាត់ក្រាំងធ្នុងខណ្ឌពោធិ៍សែនជ័យហើយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញតែគាត់អត់ស្គាល់ថានៅភូមិអីព្រោះគាត់ទំផ្លាស់បដូរទីលំនៅទៅដែរគាត់រស់នៅក្បែរតារាចម្រៀងជើងចាស់ឈ្មោះអ៊ំគុនធាបាទហើយសាលាក៏ស្គាល់ដែរគាត់ទុកមេរោគអេតចាតាំងមិញគាត់មកអុកឡុកផ្ទះរបស់អ្នកមីងគោះទ្វារគោះអីឲ្យយំសោកបោកខ្លួនបាទហ្នឹងហើយដោយសារតែអ្នកភូមិហ្នឹងមានមួយចំនួនគឺនិយាយថាមាក់ងាយគាត់ថាគាត់កើតអេថាគាត់មនុស្សឈួតមនុស្សញៀនឆ្នាំអញ្ចឹងណាប៉ុន្តែសុភាពទៅគឺគាត់ញៀនឆ្នាំមែនហ្នឹងហើយហើយឥឡូវហ្នឹងគឺគាត់ផ្ដល់តំណែងឲ្យយើងទាក់ទងទៅកាន់ខាងអាញាធិបតីជួយទៅសម្របសម្រួលគាត់បាទបាទតែឥឡូវចាំយើងទាក់ទងតែឥឡូវសូមកាត់ដៃបន្តមួយសិនចាំយើងទាក់ទងទៅកាន់ខាងគឺកាន់ដៃអគីភ័យចា Halo ជំរាបសួរគឺអីចេះបាទបាទកាន់ដៃអគីភ័យឆេះផ្ទះនៅណាវិញបងអូយជាន់ទី3បងណាបាទនៅណានៅណាវិញបងនៅណាវិញបាទកំពុងដោះស្វាយជ្រុំកំពុងដោះស្វាយជ្រុំអ៎នៅខាងជ្រោះច្បារមែនបាទជ្រោះច្បារអូនៅជ្រោះច្បារហើយឆេះហ្នឹងមើលទៅឃើញមានដាត់ភ្លើងឃើញមានអីនៅបងហើយខ្ញុំតែងចាញ់មករៀងខ្មៅចាញ់មកចា៎បាទបាទអាគីគេកំពុងសាងសង់ធ្វើមិនទាន់ហើយត្រូវឯលពូមិនទាន់ហើយខ្លាំងជា80%អូ80%ហើយឃើញផ្សែងហ្នឹងខ្លាំងឯលពូផ្សែងចេញមករៀងខ្លាំងដែរហ្នឹងអូយផ្សែងខ្លាំងណោះ
ខ្លះទៅរៀនខ្លាំងវាចាប់បានគួរគួរឡើងមកបាទបាទហើយចុះជួយធុលខ្លាំងគេហ្នឹងប្រហែលជាន់សាលាគួរជាន់ទី3តែប្រហែលជាន់អាគីហ្នឹងលោកពូទាំងអស់តែជា20ជាន់អឺ20ជាន់ចុះខាងលើមកទៅជាងបាទបានបានហើយចុះមានឃើញមានគេប្រលុតមានឃើញគេអីហ៎លោកពូអើឡើយមើលម្ដងទៀតអត់ខ្សែរៀងអនវិញចុះឲ្យទៅច្រើនរៀងអនបាច់មានអ្នកគ្រប់គ្រងនៅហ្នឹងហើយមិនដឹងអូហើយជិះមានអ្នកគ្រប់គ្រងនៅហ្នឹងដែរណោះបាទបាទបាទបានបាច់ខ្សែខ្លាំងឥឡូវអនហើយបាច់គ្រប់គ្រងនៅហ្នឹងគេប្រលុតគេអីហ៎មិនដឹងអូបានបានបានលោកពូបានបាទអរគុណច្រើនណាស់ណាស់ចាអរគុណបាទអរគុណច្រើនលោកពូអរគុណគឺមានឃើញផ្សែងហើយខ្លាំងនៅជាន់ទី3នៅខាងកំពង់ដោះស្វាយជ្រុំនៅខាងខណ្ឌជ្រោយច្វាចារាជធានីភ្នំពេញយើងនេះតែយើងអត់ដឹងថាឆ្អែកប្រកបទេអត់ដឹងថាឆ្លងចរន្តអគ្គិសនីឬក៏មានបញ្ហាអីទេឥឡូវហ្នឹងគឺយើងកំពុងតែកតើងជួយនៅតែខាងលោកពូសមត្ថកិច្ចហើយមានព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយកណ្ដាលអគីភ័យហ្នឹង ABC នឹងខ្សែបន្តហើយសម្រាប់លោកដែលនៅកន្លែងកាត់ហើយបាត់នៅព័ត៌មានបន្ថែមតែតើមកលេខទូរស័ព្ទតែ4ខ្សែគឺ010 012 23 10 070 060 23 10 យើងក៏មានផេកផ្លូវការគឺផេកលោកគ្រូអាចារ្យ A នៅផេក ABC AB ដូចគ្នាដែរលោកអ្នកផ្ទៃរូបភាពឬក៏ព័ត៌មានមកតាមផេកក៏បានដែរចា៎នឹងអរគុណច្រើនតោះឥឡូវផេកជាយើងនិយាយប្រធានបទអន្តរជាតិទេណាចាស្អាតតែពេលយើងក៏ចិត្តអស់ដែរតែនេះសូមជាប់សំខាន់ឬព័ត៌មានមានបានរុកមែនបានរុកកណីគ្រូអ្នកចរាចរណ៍នៅខាងខេត្តត្បូងឃ្មុំមុនហ្នឹងចាហ្នឹងហើយប្រិមិត្តរបស់យើងបានមើលថាតើគ្រូអ្នកហ្នឹងវាសាហាវដល់កម្រិតណាតែនេះជាប់រឿងបងស្រីអ៊ំកន្ធារឿងព័ត៌មានដែរបងស្រីថាឆាយមិនបន្តិចណាប្រិមិត្តបើសិនជាឃើញគាត់អីក៏ជួយលើកទឹកចិត្តជួយអីហ្នឹងព្រោះអាចនិយាយបានថាមនុស្សគាត់ធ្លាប់ល្បីហើយគាត់ធ្លាប់មានបងស្រីអ៊ំកន្ធាធ្លាប់មើលប្រវត្តិគាត់គាត់មានណាគ្រូមុនគាត់មានវីឡាមានអីមានមានចំការកស៊ូមានអីអឺប៉ុន្តែយើងមិនដឹងថាបន្ទាប់មកគាត់ក៏មិនទៀតរហូតដល់ថ្នាក់គាត់ត្រូវលែងគ្នាជាមួយស្វាមីបាទហើយកូនហើយដបងដូចជាឮថាគាត់ស្អីបេះតាកូនគេភ្ញាក់គាត់បេះតាកូននៅបឹងតពុនណានឹងហើយហើយតែមកបន្តទៀតមកដូចជាឮថាគាត់នឹងគឺប្រើប្រាស់គ្រឿងញៀននឹងហើយហើយថាមានផ្ទុកមេរោគអេដមានអីទៀតតែមេរោគអេដឥឡូវគ្មានអីទេធម្មតាទេបើមិនជាយើងញ៉ាំថ្នាំអីធម្មតាមកគាត់កែខ្លួនទៅគឺគាត់ធម្មតាអីដែលសំខាន់ឥឡូវខ្លាចតែញៀនថ្នាំវិញឯងអានឹងញៀនថ្នាំខ្លាចតែប្របាក់កាយវិញអញ្ចឹងបើប្រិមិត្តឃើញគាត់ឯងហ្នឹងក៏យើងលក្ខណៈថាចាយើងជួយលើកទឹកចិត្តគាត់ចាអាណិតអសោទៅពួកមួយរយៈមុនឃើញខាងសមាគមសិល្បករអីគេអាសាជួយគាត់ដែរតាចាឥឡូវគាត់ទៅនៅពោធិសានជ័យវិញណាបាទហើយមិញនេះអ្នកសាព័ត៌មានអអ្នកប្រិមិត្តឯងផ្ដាល់មកថាគាត់ទៅអុកឡុកអុកឡុកបាទរបៀបថាគាត់ទៅអាចថាគាត់ស្វឹងឬក៏តែជួនកាលមកពីអានេះយើងទទួលបានតែម្ខាងតែជួនកាលមកមិនចេះដែរបើមិនជាយើងអ្នកចិត្តខាងយើងអីចឹងយើងអាសាជួយលើកទឹកចិត្តនិយាយណែនាំគាត់ដែរបើមិនជាយើងហត់តែថាឲ្យគាត់ឬក៏ជួនគាត់ថែមអាហ្នឹងគាត់ថាតែប្របាក់ចិត្តវាធ្វើឲ្យគាត់ថាតែលងខ្លួនខ្លាំងទៅខ្លាំងទៅចាអាហ្នឹងចឹងក៏យើងបើគាត់អត់មានសញ្ញាអត់មានអ្នកណាចឹងយើងអ្នកចិត្តខាងឯងយើងជួយផ្ដល់កម្លាំងចិត្តលើកទឹកចិត្តគាត់ទៅហ្នឹងហើយពូលឺចឹងក៏អាណិតគាត់ដែរពូដោយសារតែគាត់ធ្លាប់ជាតារាចម្រៀងដែរល្បីហើយគាត់ធ្លាប់មានមុខមានមាត់នៅក្នុងសង្គមវិញចឹងណាតែមកត្រូវធ្លាក់ខ្លួនចឹងចឹងដូចនិយាយចឹងថាជីវិតយើងមើលមិនឃើញទេមិនបើយើងធ្វើអីតែល្អល្អទៅទោះបីជាយើងមានឬក៏អីដល់ប៉ុណ្ណាក៏ដោយវាមើលមិនឃើញនៅថ្ងៃណាមួយចឹងចេះតែជួយអាណិតអសោហើយនឹងការលើកទឹកចិត្តគាត់ទៅណាបាទអរគុណតាលើយើងសូមរូបភាពហ្នឹងអសុំលោកគ្រូភាពកណ្ដីគូណាចរាចរណ៍មកយឺនទៅសិនណាគឺកណ្ដីគូណាចរាចរណ៍នៅខាងខេត្តត្បូងឃ្មុំខេត្តត្បូងឃ្មុំណាតាមឡាញផ្ញើទៅដែរអត់មានអ្នកស្លាប់បាត់បង់ជីវិតទេប៉ុន្តែនៅដឹងមិញមានប្រិមិត្តគាត់ខមមិនប្រាប់ដែរគាត់ថាឡាននៅហ្នឹងគឺបើកលឿនលឿនណាបាទបើកលឿនលឿនខ្លាំងមែនតើឡានមិញហ្នឹងដូចជាគាត់កិច្ចម៉ូតូណាកិច្ចម៉ូតូចាគាត់ផ្ញើទៅតែអ៊ីនធឺណិតវាអត់ទាន់លូតដែរអើបាទឡានហ្នឹងកិច្ចម៉ូតូហ្នឹងឡានហ្នឹងឡានសាន់យ៉ុងដែលមានស្លាកលេខ 2A 3345ភ្នំពេញ 2A 3345ហើយជនរងគ្រោះរងរបួសធ្ងន់មនុស្សប្រុសអាយុប្រហែលជាខ្ទង់20ជាងទៅ30ឆ្នាំទេហើយរងរបួសធ្ងន់ត្រូវបានប្រជាជននៅកន្លែងកើតហេតុជួយហើយផ្កាជើងផ្កាជើងឡើងផ្អៀងចាហៀងហ្មងសំឡេងហ្នឹងហើយព្រោះរូបយើងអ៊ីនធឺណិតវាសិតដល់ហ្នឹងហើយអរគុណអត់អីទេអញ្ចឹងប៉ុណ្ណឹងបានទេណាប្រិមិត្តបងយើងចាំយើងផុសចូលក្នុងផេកក៏បានដែរតោះឥឡូវយើងសុំសម្រាប់សិនណាប្រិមិត្តបងយើងហើយសុំអរគុណសម្រាប់អ្នកដែលគាត់បានទស្សនាតាមរយៈការ live ចាំគាត់មានថ្ងៃស្អែកគឺជួបបងច្រាប់ណាសាលាថ្ងៃច័ន្ទថ្ងៃអាទិត្យក្រោយជាបន្តទៀតអញ្ចឹងរកកំហុសខុសឆ្គងផ្សេងៗ
សូមអធិស្ឋានផងសម្រាប់លោកអ្នកដែលកំពុងតែស្ដាប់ពី Visual ABC ក៏ដូចជាមើលការ live តាមរយៈ page ABC FB ហើយអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC គ្រប់មុខអាចទាក់ទងបានយើងមានប្រេងដូងញ៉ាំល្អសម្រាប់សុខភាពអ្នកដែលគាត់មានបញ្ហាដូចជាធាត់ចង់សម្រកគីឡូបាត់ប្រព័ន្ធនៅក្នុងការបន្ទោបង់គេអាចសើលក់យើងអាចយកទៅម៉ាសាយកទៅអីបានទៀតណាប្រេងដូងរបស់យើងគឺមកដល់តែ20ដុល្លារទេហើយបើប្រេងដូងឆាគឺមកដល់6ដុល្លារសម្រាប់យកទៅឆាជាតិនេះគឺល្អមែនទែនប្រភេទប្រេងដែលឆ្អែតខ្លួនអត់មានសារធាតុ trans fat ដែលបង្កទៅជាជំងឺមហារីកទេកំពុងតែលក់ដាច់ខ្លាំងមែនទែនណាអញ្ចឹងអ្នកដែលគាត់ត្រូវការទិញអាចទៅទៅមកបានចាអាចទៅទៅមកស្លាបានគឺលេខ010 499 499 010 499 499ឬមួយក៏ទៅទៅមកលេខប៉ូលីនគឺលេខ093 323 386 093 323 386ហើយសម្រាប់ក្រុមហ៊ុនសាគ្រីបផ្សេងផ្សេងដែលមានម្ដងចောက်សបផ្សាយពាណិជ្ជកម្មនៅខាង Visual ABC អាចទៅទៅមកដើម្បីសាកសួរព័ត៌មានបន្ថែមសិនក៏បានដែរទៅទៅមកលេខ call center គឺលេខ081 350 950ឬមួយក៏ទៅទៅមកលេខ Slide ប៉ូលីនក៏បានដែរអរគុណពីកម្មវិធីយើងសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនចា K Fan Leasing PLC សូមស្វាគមន៍ KK Fan Leasing PLC ដែលមានសេវាកម្មបង់រំលោះគ្រប់យ៉ាងដូចជារថយន្តម៉ូតូកង់3ទូរស័ព្ទដៃគ្រឿងអេឡិចត្រូនិកនិងគ្រឿងចក្រកសិកម្មគ្រប់ប្រភេទ